ជំរាបសួរនាងខ្ញុំឈ្មោះសុខានាងខ្ញុំដានីថ្ងៃនេះនាងខ្ញុំសូមអានឈ្មោះសប្បុរសជនដែលបានជាវដីនឹងឧបត្ថម្ភវត្តខ្មែរអន្តរយោដូចមានរីនាងខាងក្រោមនាងខ្ញុំសុខានិងស្វាមីរ៉េនឌីលោកលេងវ៉ាន់ដារ៉ានិងអ្នកនាងជាដានី10ម៉ែត្រ250ដុល្លារអ្នកស្រីសានសែមព្រមនឹងកូននិងក្មួយ10ម៉ែត្រ250ដុល្លារលោកអាចារ្យអៀងធុ10ម៉ែត្រ250ដុល្លារលោកបេនអិននិងភរិយាឆេងស៊ូលេងនៅអូស្ត្រាលី10ម៉ែត្រ250ដុល្លារអ្នកស្រីម៉ូនីម៉ុក10ម៉ែត្រ250ដុល្លារលោកនិងលោកស្រីខាន់សកុន8ម៉ែត្រ200ដុល្លារអបាសកខើមេងពាកនិងគ្រួសារ8ម៉ែត្រ200ដុល្លារអ្នកស្រីលងសុក4ម៉ែត្រ100ដុល្លារអ្នកស្រីលងសឿម4ម៉ែត្រ100ដុល្លារលោកសៀងហូនិងអ្នកស្រីសុកណារ៉ែន4ម៉ែត្រ100ដុល្លារលោកសុកសរិនអ្នកស្រីលីហួតហង4ម៉ែត្រ100ដុល្លារលោកលីវ៉ាងនិងអ្នកស្រីលក្ខណាព្រមទាំងកូននៅ USA 2ម៉ែត្រ50ដុល្លារអ្នកម្ដាយអឹមលឹមនៅ USA 2ម៉ែត្រ50ដុល្លារអ្នកស្រីសៃលីណានៅ USA 2ម៉ែត្រ50ដុល្លារអ្នកស្រីសៃលីនដានៅ USA 2ម៉ែត្រ50ដុល្លារអ្នកស្រីសៃវ៉ានីនៅ USA 2ម៉ែត្រ50ដុល្លារកញ្ញាសួនសុខា2ម៉ែត្រ50ដុល្លារលោកថាន់បូកៅនិងអ្នកស្រីហៃផូឡានៅ USA 2ម៉ែត្រ50ដុល្លារលោកសុកសវណ្ណរិទ្ធនៅ USA 2ម៉ែត្រ50ដុល្លារលោកសុកវ៉ានីនៅ USA 2ម៉ែត្រ50ដុល្លារអ្នកស្រីសៃវណ្ណានៅ USA 2ម៉ែត្រ50ដុល្លារអ្នកស្រីជេងមី2ម៉ែត្រ50ដុល្លារកញ្ញាសៃសិនត្រានៅ USA 1ម៉ែត្រ25ដុល្លារលោកសួនវាសនា1ម៉ែត្រ25ដុល្លារកញ្ញាសុកអមរានៅ USA 1ម៉ែត្រ25ដុល្លារកញ្ញាសុកអមរីសនៅ USA 1ម៉ែត្រ25ដុល្លារលោកពេជ្រសៃហនរា1ម៉ែត្រ25ដុល្លារនាងខ្ញុំសូមអរគុណដល់សប្បុរសជនទាំងអស់ដែលបានជួយឧបត្ថម្ភវត្តខ្មែរអន្តរយោហើយនាងខ្ញុំសូមជូនពរសប្បុរសជនទាំងអស់ឲ្យជួបតែសេចក្តីសុខជួបសេចក្តីចម្រើននៅក្នុងក្រុមគ្រួសារហើយក៏សូមអំពាវនាវដល់ប្រជាជនខ្មែរទាំងអស់មេត្តាជួយឧបត្ថម្ភបន្តទៅទៀតដល់វត្តខ្មែរអន្តរយោយើងនេះឲ្យបានស្គមស្កានរុងរឿងតទៅមុខទៀតសូមអរគុណជម្រាបលាអរគុណខ្លាំងជ្រះថ្លា